ស័យទេសចរដែលប្រទេសហុងគ្រីបានសន្យាជំរុញអ្នកទេសចរឲ្យមកកាន់កម្ពុជាកាន់តែច្រើនឡើងបន្ថែមទៀតមន្ត្រីជាន់ខ្ពស់នៃសាធារណរដ្ឋហុងគ្រីកាលពីថ្ងៃទី12សីហាម្សិលមិញក្នុងការជួបរដ្ឋមន្ត្រីក្រសួងទេសចរបានសន្យាថានឹងជួយជំរុញអ្នកទេសចររបស់ខ្លួនក៏ដូចជាអ្នកទេសចរនៃបណ្ដាប្រទេសដទៃទៀតឲ្យមកទស្សនាប្រទេសកម្ពុជាកាន់តែមានចំនួនច្រើនឡើងខណៈដែលបានមើលឃើញថាកម្ពុជាជាប្រទេសមានសក្តានុពលយ៉ាងច្រើនដើម្បីទាក់ទាញអ្នកទេសចរនៅជុំវិញពិភពលោកឲ្យមកទស្សនានោះអាដាមតិតចន្ទារដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយជំនួបនោះថាក្នុងចំនួនទ្វេភាគីរវាងអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរជាមួយនឹងអាដាមគីយូគីសុហាទីប្រឹក្សាកិច្ចការគោលនយោបាយការបរទេសនិងពាណិជ្ជកម្មនៃរដ្ឋសភាប្រទេសហុងគ្រីបានមានប្រសាសន៍ថាទន្ទឹមនឹងការជំរុញអ្នកទេសចរឲ្យមកទស្សនាកម្ពុជានោះហុងគ្រីនឹងជំរុញពង្រឹងនៃចំណងមិត្តភាពក៏ដូចជាកិច្ចសហប្រតិបត្តិការវិនិយោគនិងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរឲ្យមានកំណើនកាន់តែខ្លាំងក្លាឡើងថែមទៀតអាដាមបានបន្តថាប្រទេសកម្ពុជាមានសក្តានុពលយ៉ាងខ្លាំងលើផ្នែកទេសចរធម្មជាតិនិងវប្បធម៌ហើយកម្ពុជាក៏មានផងដែរនៅស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចដែលបានផ្ដល់នូវភាពទាក់ទាញយ៉ាងខ្លាំងដល់អ្នកវិនិយោគនិងភ្ញៀវទេសចរឲ្យចូលមកទស្សនាជាមួយគ្នាហុងគ្រីកម្ពុជាក៏គ្រោងនឹងបង្កើតឲ្យមានអនុសរណៈយោគយល់គ្នាលើវិស័យទេសចរនៃប្រទេសទាំងពីរនៅថ្ងៃអនាគតផងដែរជាការឆ្លើយតបអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាបានវិនិច្ឆ័យខ្ពស់ចំពោះការជំរុញការអភិវឌ្ឍវិស័យទេសចរកម្ពុជាពីសំណាក់ភាគីហុងគ្រីហើយក្រសួងទេសចរក៏បានសម្រេចតែងតាំងស្ថានតំណាងទេសចរកម្ពុជាប្រចាំនៅរដ្ឋធានីប៊ុលាពេស្តនៃប្រទេសហុងគ្រីផងដែរអាដាមរដ្ឋមន្ត្រីក៏បានរំពឹងទុកផងដែរថាតាមរយៈស្ថានតំណាងរបស់កម្ពុជាប្រចាំប្រទេសហុងគ្រីនេះនឹងជួយក្នុងការទាក់ទងក៏ដូចជាទាក់ទាញអ្នកទេសចរជនជាតិហុងគ្រីនិងទេសចរអន្តរជាតិនៃបណ្ដាប្រទេសដទៃទៀតឲ្យមកទស្សនាកម្ពុជាកាន់តែច្រើនឡើងដើម្បីផ្ដល់ការងារជូនប្រជាពលរដ្ឋខ្មែរនិងលើកកម្ពស់សេដ្ឋកិច្ចសង្គមជាតិសូមបញ្ជាក់ថាក្នុងរយៈពេល6ខែគិតពីខែមករាដល់ខែមិថុនាឆ្នាំ2015ចំនួនភ្ញៀវទេសចរបរទេសដែលមកទស្សនាប្រទេសកម្ពុជាមានចំនួនជាង2,340,000នាក់បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានការកើនឡើងក្នុងរង្វង់4%